ការប្រកួតយប់ចុងក្រោយនៃជំនួបបោកឆាកក្របខ័ណ្ឌ UEFA Champions League ក្លឹបអ្នកមានបុណ្យ FC Barcelona ដែលធ្វើបានល្អក្នុងលីកនោះបែររងបរាជ័យក្រោមថ្មីជើង A ក្រុមរបស់បារាំង AS Monaco កាលពីរាត្រីថ្ងៃទី19ឈានចូលថ្ងៃទី20ខែកញ្ញាស្របពេល Arsenal បានត្រឹមស្មើការប្រកួតរវាង FC Barcelona ជាមួយម្ចាស់ផ្ទះ Monaco បាននាំឲ្យមានការភ្ញាក់ផ្អើលត្បិត Monaco លេងបានយ៉ាងល្អក្រោយ Barcelona បាត់បង់កីឡាករម្នាក់តាំងពីនាទីទី10បន្ទាប់មក Monacoក៏រកបានក្របបាននាំមុខនៅនាទីទី16ដោយអាខីឡូឆេយ៉ាងណាមិញរំលងក្បែរ10នាទីឡាមីនយ៉ាម៉ាល់ក៏រកបានក្របបាល់តាមស្មាឲ្យបាសេឡូណាខណៈក្របជ័យជំនះរបស់ម៉ូណាកូគឺនៅនាទីទី71ធ្វើបានសម្រេចដោយកីឡាករយ៉ចអ៊ីលានីខេណារីអាយអាសេណលបានត្រឹមស្មើ0ទល់នឹង0ជាមួយម្ចាស់ផ្ទះអាតាឡន់តាការប្រកួតនេះអាសេណលហាក់ធ្វើពុំសូវបានល្អដោយមានឱកាសរួចស្ដើងរីអាយអាតាឡន់តាបានបង្កកង្វល់ដល់អាសេណលរហូតដល់ឈានទៅមានបាល់ពីនៃ11ម៉ែត្រប៉ុន្តែកីឡាករ Matteo Retegui របស់ Atalanta បានខកខានក្នុងការរកគ្រាប់បាល់ក្រោយការសង្គ្រោះបានដល់ទៅ2ដងពីអ្នកចាំទី David Raya ហើយចុងក្រោយបានត្រឹមរក្សាលទ្ធផល0ទល់នឹង0ដល់ចប់ការប្រកួតដោយឡែកមាន2គូទៀត Atletico Madrid បានយកឈ្នះ RB Leipzig 2ទល់នឹង1និង Brest បានយកឈ្នះ Sturm Graz 2ទល់នឹង1ដូចគ្នាI challenge my limits. Idol, I confident.